បន្តទៅមើលព័ត៌មាននៅខាងខេត្តសិមរៀបវិញម្ដងគឺក្រសួងបរិស្ថានកម្ពុជានិងអាជ្ញាធរខេត្តសិមរៀបកាលពីមួយសប្តាហ៍នេះគឺបានចាប់ផ្ដើមនាំគ្នាដាំដើមឈើស្ដាប់ប្រៃលេខទឹកឡើងវិញនៅលើដីដកហូតប្រមាណ40ហិកតានៅក្នុងក្រុងសិមរៀបនៅក្នុងចំណោមប្រៃលេខទឹកសរុបជាង2200ហិកតានៅក្នុងខេត្តសិមរៀបលោកងួនសៃបអគ្គនាយករងនៃអគ្គនាយកដ្ឋានសហគមន៍មូលដ្ឋាននៃក្រសួងបរិស្ថាន បានឲ្យដឹងថាការដຳកូនឈើស្ដារប្រៃលេខទឹកឡងវិញចែកជា3ដំណាក់កាលដៅដំណាក់កាលទី1លើផ្ទៃដីទំហំ5ហិកតានៅក្នុងក្រុងសិមរាបមានជាង2000ដើមដំណាក់កាលទី2និងទី3មានផ្ទៃដីទំហំ35ហិកតាដែលស្មើនឹងកូនឈើប្រៃលេខទឹកចម្រុះជាង10000ដើម លោកបានបន្តថ <si ាប្រៃលិកទឹកនៅក្នុងតំបន់3ដែលបានដកហូតពីប្រជាប្រននៅពេលកន្លងមកនៅទូទាំងខេត្តគឺមានចំនួនជាង2400ហិកតាប៉ុន្តែត្រូវបានដាំដាមឈើសាក់លបងនៅក្នុងបីតំណាក់កានេះលើផ្ទៃដី40ហិកតាលោកបានអះអាងដែរថាដាមឈើដែលត្រូវដាំគឺមាន6ប្រភេទរួមមានដាមរាំងឬសៃស្រុកឬសៃប្រៃសណ្ដានម្ដេងនិងថ្នោតលកការដាំសាក់លបងនេះគឺត្រូវកំណត់នៅក្នុងភូមិសាសខេត្តស៊ីមរៀប ខេត្តកំពង់ឆ្នាំងខេត្តបាត់ដំបងខេត្តបន្ទាយមានជ័យនិងខេត្តកំពង់ធំនៅលើផ្ទៃដីដីដហូតនិងផ្ទៃដីដែលត្រូវបានប្រកាសជូនក្រមការងារអន្តរក្រសួងវិញដែលជូនខលខូចបានរករៀនកាន់កាប់បានខុសច្បាប់តាមពិតក្រសួងបកឋានដែលមានគម្រោងដាំ80000ដាំលើផ្ទៃដី250ហិកតានេះក៏នៅតែមានទំហំតូចដែរបើយើងធៀបទៅនឹងផ្ទៃដីរហូតដល់50000ហិកតាអញ្ចឹងទីមួយខ្ញុំសូមឲ្យបងប្អូនប្រជាពលរដ្ឋហ្នឹងសូមឲ្យថា បងប្អូនយើងម្នាក់ดำតែម្នាក់ดำក៏បានដែរសូមឲ្យចូលរួមបាទទីមួយសូមឲ្យចូលរួមดำดำឈើហ្នឹងតាមលក្ខតិភរបស់គាត់គាត់ចូលឃើញថាណាល្អดำហ្នឹងសោះអាដើមម្នាក់ទៅក៏បានដែរហើយទីពីរបើគាត់នេះសូមឲ្យគាត់ចូលរួមថែរក្សាថែរក្សាយើងดำហើយហ្នឹងណាបាទជួយថែរក្សាឲ្យយើងดำហើយហ្នឹងឲ្យបានល្អទៅហើយផលប្រយោជន៍ទាំងអស់ហ្នឹងបានទៅលើពួកគាត់ទេបាទដូចខ្ញុំបានជំរាបថាดำសណ្ដានសត្វតមានប្រយោជន៍ហើយดำម្ដិញក៏មានប្រយោជន៍ដែរដល់ดำរាំងក៏ ទុយរៀងអញ្ចឹងទៅបាទអញ្ចឹងទី1ខ្ញុំសំណូមពរថាគាត់ចូលរួមដាក់ម្ដៅម្នាក់ទៅហើយទី2សូមឲ្យគាត់ថែទាំនៅអ្វីដែលយើងបានដាក់ហើយហើយទី3ថាឲ្យលះបងទៅអាកំណត់ការកាប់ត្រៀនរុំលោបលើអាធនធានធម្មជាតិហ្នឹងណាបាទសូមឲ្យគាត់ចូលរួមប៉ុណ្្នឹងទៅខ្ញុំគិតថា10 20ឆ្នាំទៀតកូនចៅយើងជំនាន់ក្រោយប្រកបជាមានក្រីច្រើនហើយមានប្រៃលិចទឹកល្អជាងមុនបាទហើយយើងនឹងទីញផលប្រយោជន៍បាន លោកហ៊ុនសៃបានបញ្ជាក់ថាដាំរស្យរាំងទឹកម្ដេងលាវានឹងគៀបក្តាមនឹងសណ្ដាននឹងត្រូវដាំនៅលើផ្ទៃដីដកហូតក្នុងខ័តជាប់បឹងតលេសាបហើយការដាំសាលាបងចំរៀងទី1ក្រសួងបរិស្ថានបានកំណត់ចំនួន200ហិកតានៅក្នុងខ័តសិមរៀបកំពង់ឆ្នាំងបាត់ដំបងបន្ទាយមានជ័យនិងខ័តកំពង់ធំ